សួស្តីបងប្អូននិស្សិតទាំងអស់នៅថ្ងៃនេះលោកគ្រូនឹងបន្តមេរៀនទី2ទាក់ទងជាមួយនឹងអ៊ីនធឺណិតនិងហេដ្ឋារចនាសម្ព័ន្ធ IT បាទដែលលោកគ្រូនឹងបង្ហាញនៅចំណុចទី3បាទដែលទាក់ទងអាជីវកម្មអេឡិចត្រូនិកគេហៅថា e-business បាទអញ្ចឹងតើអាជីវកម្មអេឡិចត្រូនិកនឹងមានលក្ខណៈបែបណាដែលយើងជាអ្នករៀបចំបច្ចេកវិទ្យានឹងត្រូវការរៀបប្រព័ន្ធដើម្បីជួយដល់ការធ្វើអាជីវកម្មរបស់គាត់បាទអញ្ចឹងអាជីវកម្មទាំងឡាយយើងកំពុងតែប្រើគេហៅថាកម្រៃដែលសន្ទឹងស្ទាប់ពីបច្ចេកវិទ្យារកកម្រៃបាទរកផ្នែកខ្លះនៃកម្រៃហ្នឹងជាដល់សន្ទឹងស្ទាប់ពីបច្ចេកវិទ្យាបាទន័យថាយើងរកកម្រៃច្រើនបាទអញ្ចឹងដែលមកជាមួយនឹងកម្មវិធីដែលតម្លៃនឹងចំណាយសម្រាប់ភ្នាក់ងារនឹងសម្របសម្រួលហ្នឹងគឺវាមានលក្ខណៈធូរថ្លៃថោកបាទអញ្ចឹងដែលធ្វើឲ្យ business គាត់ហ្នឹងមានប្រសិទ្ធភាពក្នុងការអភិវឌ្ឍទៅមុខលឿនបាទបាទអញ្ចឹងយើងមើលទីមួយគឺអ៊ីនធឺណិតដែលផ្គត់ផ្គង់អាជីវកម្មអេឡិចត្រូនិកអញ្ចឹងអ៊ីនធឺណិតពុំមានតម្លៃថ្លៃដែលទូលំទូលាយដើម្បីពង្រីកចុះកិច្ចសន្យាដូចនឹងការផ្លាស់ប្ដូរទៅនឹងស្ទើរគ្រប់ផ្នែកគ្រប់ platform ទេបាទដោយហេតុក្រុមហ៊ុនស្ទើរតែគេហៅថាទាំងអស់ដោយឡែកមួយភាគធំកុំព្យូទ័រត្រូវបានគេស្គាល់ platform ច្រើនបើពុំនោះទេវានឹងធ្វើតំណែងទំនងជាមួយម៉ាស៊ីនដតៃទៀតនោះទេអញ្ចឹង intranet នេះវាផ្ដល់តំណែងទំនងជាអចិន្ត្រៃយ៍ដោយចងក្រងកុំព្យូទ័រទាំងអស់មកជាក្រុមតែមួយនៃបណ្ដាញប្រព័ន្ធបាទអញ្ចឹងអីខ្លះក្រុមហ៊ុនគាត់ត្រូវការប្រព័ន្ធអស់នេះដើម្បីគ្រប់គ្រងនឹងការ customer បាទ customer របស់គាត់អញ្ចឹងរក customer ណាដែលគាត់អាចប្រើគេអាចប្រើអ៊ីនធឺណិតសំទោសអត់ទេគ្រប់គ្រងក្រុមហ៊ុនរបស់គាត់ចឹងបុគ្គលិកទាំងអស់ក៏អាចបានធ្វើតំណែងតំណងក្នុងក្រុមបាទសម្រាប់អាជីវកម្មរបស់គាត់ដោយមានលក្ខណៈងាយស្រួលបាទដែលធ្វើឲ្យយើងហ្នឹងគេហៅថាផ្ដល់សេវាបានលឿនបាទអញ្ចឹងអត្ថប្រយោជន៍តំណែងតំណងនេះគឺអាចដំណើរការកុំព្យូទ័រគ្រប់ទម្រង់កុំព្យូទ័រទាំងអស់ដែលត្រូវបានភ្ជាប់ពីប្រព័ន្ធ legacy បាទទៅនឹងផ្នែកប្រតិបត្តិការស្នូលរបស់ database បាទហើយអាចបង្កើតនៅកម្មវិធីដ៏ប្រសើរជាមួយនឹងអត្ថបទសំឡេងឬក៏វីដេអូមានលក្ខណៈទូលំទូលាយបាទនេះសម្រាប់តម្រង់កុំព្យូទ័រតូចជាងឬក៏ធំជាងគឺគេហៅថាអាចផ្លាស់ប្ដូរបានងាយស្រួលបាទអញ្ចឹងយើងអាចផ្លាស់ប្ដូរបានតម្រង់កុំព្យូទ័រហ្នឹងដោយស្រួលហើយតម្លៃវានឹងទៀតបាទអញ្ចឹងអ្នកមានទ្រព្យនឹងឆ្លើយតបជាច្រើនជាមួយនឹងស្ថានភាពព័ត៌មានរបស់គាត់នឹងគឺសម្រាប់ចែកចាយចែកបានលឿនណាបាទអញ្ចឹងបើសិនជាបុគ្គលិកគាត់នៅខេត្តក៏អាចធ្វើតំណែងតំណងបានមក center របស់គាត់ដល់ងាយស្រួលបាទទីពីរគឺ intranet ជាមួយការរួមអញ្ចឹង intranet នឹងគឺជាបច្ចេកវិទ្យាបណ្ដាញផ្សេងទៀតដែលផ្ដល់នូវសំណុំកម្មវិធីជំនួយដែលជួយបង្រួមសំណុំលក្ខណៈរបស់សមាជិកបាទហើយយើងអាចចែកចាយព័ត៌មានតាមជាគម្រោងកិច្ចការទីតាំងបាទយើងអាចแชร์ទៅបានទាំងអស់បាទរួមទាំងអ៊ីមែលទូរស័ព្ទអ៊ីមែលជាសម្លេងតេឡេបាទ send វីដេអូបាទមានច្រើនសម្រាប់យើងគេហៅថាកម្មវិធីជជែកបាទជាក្រុមជាព័ត៌មាន team work បាទដែលយើងកំពុងពិពណ៌នាអំពីសមត្ថភាពរបស់កម្មវិធីជំនួសហ្នឹងបាទអញ្ចឹងវាអាចធ្វើការជាមួយនឹងប្រតិបត្តិការមានន័យថាអាចឲ្យការងាររបស់យើងនឹងធ្វើការរួមគ្នាបានដោយយើងបោះទៅតែមួយតែសមាជិកក្រុមទាំងអស់ក៏អាចទទួលយកបានបានយ៉ាងងាយស្រួលបាទបើសិនជាយើងរៀបចំពីមុនមកវាមានការលំបាកដោយសារយើងត្រូវចែកម្ដងមួយតែនេះអត់ទេបោះចូលទៅគ្រប់ទៅគឺវាចែកបាក់គ្រប់ទាំងអស់នេះដូចជា Telegram ដូចជាអីជាដើមហ្នឹងស្រួលឲ្យយើងប្រើមែនតើបាទអញ្ចឹងយើងមើលតម្រង់នៃការប្រើអ៊ីនធឺណិតរួមហ្នឹងវាត្រូវការទី1ទុនធានណារបាយការណ៍តារាងតុល្យភាពតម្លៃគម្រោងរបាយការណ៍ប្រចាំឆ្នាំការរៀបចំអ៊ីនធឺណិតរៀបចំថវិកាណាគេហៅថាតកតងជាមួយនឹងរោងចក្រនិងផលិតកម្មអញ្ចឹងគុណភាពវាស់វែងរៀបចំកម្មវិធីរចនា spec ម៉ាស៊ីនបង្ហាញមកខាងក្រៅតាមដានការតេញបាទគឺវាធ្វើបានទុនធានមនុស្សណានយោបាយគោលនយោបាយរួមគោល
ការរក្សាគម្រោងបុគ្គលិកប្រយោជន៍ក្នុងការចុះបញ្ជីការហ្វឹកហាត់អនឡាញការដាក់តាំងរកការងារណាស្រួលមែនតើការលក់នៅដំណើរការទីផ្សារអញ្ចឹងយើងមានអ្នកវិភាគអ្នកប្រកួតប្រជែងតម្លៃផ្លាស់ប្ដូរគ្នាការលើកកម្ពស់ដៃគូការតាំងលក់ការតាក់ទងការលក់ជាដើមបាទដែលធ្វើឲ្យយើងមានការងារស្រួលក្នុងការលក់បាទអានេះគឺជាលក្ខណៈមួយដែលធ្វើឲ្យអ៊ីនធឺណិតរួមហ្នឹងគឺវាអាចប្រើសម្រាប់គ្រប់គ្រងអញ្ចឹងអញ្ចឹងនៅក្នុងហ្នឹងគឺផ្នែកមួយមួយអាចធ្វើការរួមគ្នាបានបាទទាំងផ្នែកហិរញ្ញវត្ថុទុនធានមនុស្សការទីផ្សារហើយនិងផលិតកម្មរបស់ក្រុមហ៊ុនបាទអាហ្នឹងហើយដែលធ្វើឲ្យប្រសិទ្ធភាពនៃការគ្រប់គ្រងគាត់មានប្រសិទ្ធភាពមានន័យថាការគ្រប់គ្រងគាត់ហ្នឹងនៅលើម្នាក់បាទដៃរបស់គាត់គាត់ចង់ផ្ដល់ព័ត៌មានយ៉ាងម៉េចបានទាំងអស់បាទគេហៅថាកម្មវិធីអ៊ីនធឺណិតសម្រាប់អាជីវកម្មអេឡិចត្រូនិកអញ្ចឹងអ៊ីនធឺណិតហ្នឹងកំពុងតែស្ទុះឡើងសម្រាប់ក្រុមហ៊ុនទាំងឡាយដែលមានមុខងារច្បាស់លាស់បាទដែលអនុញ្ញាតឲ្យពួកគេគ្រប់គ្រងដំណើរការអាជីវកម្មច្រើនទៀតជាលក្ខណៈអេឡិចត្រូនិករូបភាពខាងលើបង្ហាញពីកម្មវិធីអ៊ីនធឺណិតណាខ្លះដែលធ្លាប់អភិវឌ្ឍសម្រាប់ហិរញ្ញវត្ថុគណនីទុនធានការលក់និងទីផ្សាររួមទាំងសម្រាប់ឧស្សាហកម្មនិងផលិតកម្មជាដើមបាទអញ្ចឹងយើងមើលតាប្រភេទយ៉ាងម៉េចដែលយើងប្រភេទអ៊ីនធឺណិតយើងរៀបចំឡើងយ៉ាងម៉េចដើម្បីឲ្យក្រុមហ៊ុនហ្នឹងក៏អាចប្រើបានងាយស្រួលសម្រាប់គាត់បាទអញ្ចឹងយើងអ្នករៀបចំប្រព័ន្ធយើងដឹងយើងពេលខ្លះព័ត៌មានវាជាមួយនឹង customer ខាងក្រៅជាមួយ local អញ្ចឹងយើងបែងចែកវាហើយដើម្បីកុំឲ្យការពារ security ការពារការជឿចូលពីខាងក្រៅហ្នឹងគេត្រូវការប្រើលក្ខណៈយ៉ាងដូចម្ដេចដើម្បីយើងសាងប្រព័ន្ធមួយសម្រាប់ក្រុមហ៊ុនតែក៏អាចដំណើរការបានយ៉ាងជាក់លាក់យើងមើលផ្នែកហិរញ្ញវត្ថុលក្ខណៈឃើញទេបាទគាត់គ្រប់គ្រងផ្នែករបាយការណ៍អង្គភាពគាត់ហ្នឹងគឺតើតុល្យភាពធម្មិកឲ្យវាមានតុល្យភាពបាទអញ្ចឹងគាត់អាចផ្ដល់នៅក្នុងរបបកំហើញផ្នែកហិរញ្ញវត្ថុនិងព័ត៌មានគណនីអនឡាញដែលងាយស្រួលក្នុងការប្រាស់បែបបត់បាទអញ្ចឹងងាយគាត់រៀបចំខាងនេះហើយផ្នែកដែលពាក់ព័ន្ធក៏ដឹងដែរបាទគាត់បោះទៅគឺគេដឹងតែម្ដងផ្នែកធនធានមនុស្សវិញបាទគឺយើងអាចរក្សាស៊ើបអង្កេតបុគ្គលិកនូវបញ្ហារបស់ក្រុមហ៊ុនផ្ដល់ព័ត៌មានពីតខ្លួនរបស់ពួកគេនិងកម្រៃរបស់បុគ្គលិកអញ្ចឹងផ្នែកធនធានហ្នឹងក៏ប្រើអ៊ីនធឺណិតហ្នឹងសម្រាប់ការផ្សព្វផ្សាយគោលការណ៍ច្បាប់សំខាន់សំខាន់អនឡាញការប្រកាសការងារការបញ្ជូនព័ត៌មានបាទជាដើមដើម្បីធ្វើឲ្យគេហៅថាការងារហ្នឹងគឺដំណើរការប្រសិទ្ធភាពបាទហ្នឹងគឺយើងមានលក្ខណៈការងារគឺបែបហ្នឹងបាទអាហ្នឹងដែលធ្វើឲ្យយើងអាចជាប់ទៅសាយឈាមបានរបស់ក្រុមហ៊ុនមួយទៀតការកែឱកាសលក់និងការទីផ្សារយើងបាទនឹងផ្នែកគាត់ហ្នឹងគឺយើងធ្វើយ៉ាងម៉េចដើម្បីគេហៅថាបច្ចេកវិទ្យាហ្នឹងគឺគ្រប់គ្រងការលក់ទីផ្សាររបស់គាត់ឲ្យបានត្រឹមត្រូវបាទយើងអាជីវកម្មហ្នឹងគឺវាមានការសម្របសម្រួលការគេហៅថាបុគ្គលិកលក់ដែលហៅទូតាមទូរស័ព្ទជាដើមបាទអញ្ចឹងការសងប្រាក់អីឬក៏អតិថិជនទូតព័ត៌មានឬអតិថិជនឬក៏បានទទួលព័ត៌មានពីការប្រកួតប្រជែងអីគឺនៅក្នុងការការគ្រប់គ្រងទីផ្សារនឹងឯងដែលធ្វើឲ្យការងារហ្នឹងគឺគេហៅប្រមូលតិន្នន័យហ្នឹងសម្រាប់ក្រុមហ៊ុនបាទអញ្ចឹងគ្រូសូមចប់ប៉ុណ្្នឹងដែលធ្វើបាទឲ្យយើងយល់ពីការប្រើប្រាស់ប្រព័ន្ធបាទការប្រើប្រាស់ប្រព័ន្ធហ្នឹងឲ្យយើងងាយស្រួលក្នុងការរៀបចំគម្រោងដែលយើងត្រូវប្រើប្រាស់ធនធានអញ្ចឹងនៅក្នុងផ្នែកមេរៀនទី3នេះទី2នេះនិស្សិតទាំងអស់គាត់បានដឹងអំពីការប្រើប្រាស់ធនធានបាទទី1គឺតកតងជាមួយនឹងគេហៅថាការប្រើប្រាស់អ៊ីនធឺណិតបាទតើវាមានអត្ថប្រយោជន៍អីសម្រាប់ក្រុមហ៊ុនអាជីវកម្មបាទនឹងពិភពលោកទាំងមូលដែលគេត្រូវការប្រើប្រាស់អ៊ីនធឺណិតប្រព័ន្ធបាទហើយនឹងមួយទៀតតកតងជាមួយនឹងអ៊ីនធឺណិតនិងពាណិជ្ជកម្មអេឡិចត្រូនិកតើវាមានអាជីវកម្មពាក់ព័ន្ធយ៉ាងម៉េចហើយនឹងអាជីវកម្មអេឡិចត្រូនិកបាទគេហៅ e-business អញ្ចឹងពេលខ្លះការគ្រប់គ្រងគេគ្រប់គ្រងប្រព័ន្ធឬក៏ក្រុមហ៊ុនខ្លះគាត់មានសាខាគាត់នៅតែក្រុមនៅក្នុងទីក្រុងមួយឬក៏ខេត្តមួយ
chứng vấn đề có trong tư tưởng khác chứng ta nhưng tập ra bộ phận dạng mình tập bài có ai tập nhạc tập nấu cái này ở bàn đang nghe xuống đang chạy lên đây đang tiếp xa đang thuần thiên và hay năng mối tiết cứ tệ tông chỉ mối năng phật tập cam mà có mà hay bật sân chỉ có mình cục hai từ cục tập bàn chẳng chỉ cố thôi dạng mình mà nếu cứ chỉ cả riêng chấm bộ phận rồi bỏ cầm hồn đại những chuyện này cầm cung và bón nuôi những từ cật vì thập giáo này và bón những sự nghiệp đó tất cả càng cầm hồn và chỉ một cảm năng đó những chuyện này cả cầm cung và bón đặc biệt này nằm bay chui đó chỉ một cảm robot cọt và hãy những phải khai pi cả para đau cọt đã tạo đại vì muốn những tới chỉ lên tuần này những tam rụng bị vi thi sát ở vậy là những bánh hàng để những thật đó sai chun cầm hồn rồi có chỉ một cảm bên này chỉ cảm để những thật riêng cho các bạn.